បញ្ឈប់គំនិតខ្វាយខ្វល់ទៅក្នុងរឿងអីផ្សេងផ្សេងនឹងចេញទៅអប់រំចិត្តឲ្យគិតនៅក្នុងរឿងដែលឲ្យបានសុខបើគិតឲ្យបានសុខមានដែរយើងទៅគិតឲ្យកើតទុក្ខទៅអីណែរាល់ពេលដែលកើតទុក្ខហ្នឹងណាត្រូវតែយល់ឲ្យច្បាស់ថាមិនមែនអ្នកដតីណាមកធ្វើឲ្យយើងកើតទុក្ខទេមកពីគំនិតយើងខ្លួនឯងដែលគិតឲ្យកើតទុក្ខអាហ្នឹងបើយើងគ្រាន់តែយល់ត្រូវប៉ុណ្ណឹងយើងឈ្នះកិលេសពាក់កណ្ដាលឲ្យតែយល់ត្រូវឡើងត្រូវឡើងទៀតពីព្រោះអីពីព្រោះយើងមានយុទ្ធសាស្ត្ររៀបចំដើម្បីបាញ់ទម្លាយគំនួងងឹតគឺអវិជ្ជានឹងបានហើយដោយសារយើងដឹងថាសេចក្តីទុក្ខហ្នឹងមិនមែនអ្នកដតីធ្វើឲ្យទេគឺកិលេសខ្លួនឯងបើយើងយល់ខុសថាអ្នកដតីធ្វើឲ្យយើងថែមទាំងហៅកិលេសឲ្យមកជួយយើងទៀតណាពឹងពាក់កិលេសដើម្បីទៅវាយទៅតបទៅយកឈ្នះគេប្រណាំងប្រជែងគេអីអីចឹងទៅពឹងតោសៈដល់ទៅពេលខឹងខ្លាំងទៅវាហ៊ានវាយហ៊ានតបហ៊ានជេរហ៊ានប្រមាថហ៊ានមើលងាយអ្នកដតីអីអីទាំងអស់ហ្នឹងមកពីយើងគិតថាយើងកើតទុកមកពីអ្នកដតីធ្វើឲ្យដល់អញ្ចឹងយើងត្រូវពឹងកិលេសឲ្យមកជួយយើងដើម្បីទៅរួចឈ្នះគេណាយនៃអញ្ចឹងឆ្លោះប្រកែកតោះតេងគ្នាពេញទឹកពេញដីហ្នឹងនាំឲ្យកម្មតែបង្កកម្មពីវរាទៅទៀតនឹងឯងទៅហើយយើងអត់ដឹងខ្លួនទេយើងចេះតែគិតថាមកពីអ្នករតីនឹងឯងធ្វើអំពើមិនគួរកប់បីដាក់យើងរួចទៅយើងយកភ្លើងទៅលួតភ្លើងដូចម៉ែយើងថាយកសាំងទៅចាក់កដាលភ្លើងអីចឹងណាត្រូវប្រតិបត្តិយកទឹកទៅលួតភ្លើងរឿងឱកាសល្អដែលយើងត្រូវយកទឹកទៅលួតភ្លើងនឹងក្នុងរឿងរ៉ាវតូចតូចចាប់តាំងពី2នាក់រហូតដល់ទៅរឿងច្រើនអ្នកតាកតួងទៅនឹងរឿងស្រុកដីប្រទេសនគរអីអីទាំងអស់ហ្នឹងយើងកុំឲ្យប្រតិបត្តិយកភ្លើងទៅលួតភ្លើងនឹងឯងចឹងនាំឲ្យមានការចម្រើននៅពីវរានឹងឯងម្ខាងទៀតក៏តាំងចិត្តកនុំគុំស្អប់សងសឹកធ្វើជានេះជានោះអីចឹងទៅវាអត់បញ្ចប់ទេពីវរានឹងនោះនឹងឯងហើយយើងយើងកុំអាងថាយើងធ្វើអញ្ចឹងត្រូវនឹងឯងដោយការឆ្លោះប្រកែកតោះតេងស្ដីថាអីសពគ្រប់បញ្ឈឺចិត្តអ្នកដតីអីអីចឹងទៅដល់គេដេកជាទុកគេត្រូវរកល្បិចកិច្ចកលដើម្បីធ្វើឲ្យយើងនឹងមិនបានសពតទៅទៀតដូច្នេះកិច្ចដែលត្រូវប្រតិបត្តិណាហើយថែមទាំងស្ថិតនៅក្នុងវិស័យនៃពុទ្ធបរិស័ទទៀតត្រូវយកទឹកទៅលួតភ្លើងប្រតិបត្តិអញ្ចឹង។